ណាអើកុំកុំដាកំដាញញ៉ាស្រួលហើយបីបាយឲ្យគួយចាក់ថ្មិញចាក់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 ចំអត្តសាយងប់ងប់ញាតិញោមជឿចាក់ចំអត្តសាយងប់ងប់ហើយជឿអូនិយាយនេះជឿដែរម៉ែណាចាក់ថ្មិញងប់នោះគេតែនិយាយចាក់វាមិនស្លាប់ទេតលយោអាដងអាយុមកបុកមកងប់បើគាត់តែចាក់ថ្មិញចាក់ប្រហោងអូមិនស្លាប់ដែរញោមហើយចេះនិយាយលេងអើអញ្ចឹងបាយមកវិញណាញាតិញោមហ្នឹងឃើញទេដើមចេកចាស់ក៏គេកាត់នៅខ្ចីគេត្រូវការធ្វើសាធរសោតមុនក៏គេកាត់ដែរយ៉ាងណាមិញជីវិតយើងទាំងក្មេងក៏ស្លាប់ទាំងចាស់ក៏ស្លាប់ស្លាប់ទាំងអស់គ្នាគ្រាន់តែថាបើដឹងថាយើងនៅក្មេងមានកម្លាំងពលាំងល្អច្រើនយើងប្រឹងប្រែងធ្វើល្អឲ្យបានច្រើនទៅធ្វើល្អធ្វើពីណាមុនយើងគួរធ្វើពីណាមុនតិចកន្លែងហ្នឹងមួយទៀតយើងគួរធ្វើសេចក្តីល្អពីណាមុនមុនដំបូងធ្វើខ្លួនឯងឲ្យល្អសិនខ្លួនឯងឲ្យល្អហើយជាមួយក្រុមគ្រួសារយើងឲ្យល្អសិនឪពុកម្ដាយបងប្អូនឲ្យល្អសិនហើយចាំល្អជាមួយអ្នកដទៃឯងមិនអញ្ចឹងទេមួយអ្នកដទៃល្អមួយម៉ែឲ្យខ្លួនឯងនិយាយស្អើអើអញអើយ៉ាងហ្នឹងនេះមួយបងប្អូនខ្លួនឯងនិយាយមិនល្អមិនព្រោះបើមួយអ្នកដទៃបាបចាស់ឲ្យសំអាហ្នឹងវាមានអញ្ចឹងមែនណាបើមួយឪម៉ែខ្លួនឯងដើរសែនត្រមជើងបើដើរផ្ទះម៉ែឪក្មេកដើរឯសែចុងជើងដើរទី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 ខ្លាតនីទៀនកំលួចប្លន់ទ្រព្យសម្បត្តិកាមេកំប្រព្រឹត្តខុសចំពោះកូនប្រពន្ធអ្នកដតីមុសាកំកុហកសារាកំផឹកទឹកស្វឹងយើងស្លាប់ទៅកូន5 6នាក់អត់មានកូនណាទៅតាមយើងបានទេអត់មានកូនណាជួយយើងបានទេតែបើយើងចប់សិល5អស់ជីវិតទៅយើងមិនធ្លាក់ទៅកំណើតអបាយភូមិនរកប្រាតសូរកាយដែលរិឆានណាវាអាចមកមនុស្សឬក៏ទេវតាអីចឹងដោយអំណាចសិលដែលយើងបានរក្សាហើយសូមអនុមោទនាកាលមរណៈស្លាប់តាមកាលអកាលមរណៈស្លាប់ខុសកាលស្លាប់ខុសកាលនឹងខុសរបៀបម៉េចដោយអាត្មានិយាយពីដើមមកចឹងថាជួនកាលអាយុវាមិនតាន់ដល់ទេមិនគួរយើងនិយាយថាមិនគួរតែវាត្រូវតែទៅអញ្ចឹងបានព្រះពុទ្ធដីកាព្រះអង្គសម្ដែងថាភេណុបណ្ឌោបមាំងរូបังเวទនាបុគ្គលោបមាមរិជ្ជកោបមាសញ្ញាសង្ខារកតលោបមាមេយុបមាញ្ញវិញ្ញាណังទេសតាតិចៈពន្ធនីរូបមានសក្តីប្រៀបធៀបនឹងដុំនៃពពុះទឹករូបយើងហ្នឹងប្រៀបធៀបដូចដុំពពុះទឹកញាតិញោមស្គាល់ដុំពពុះទឹកទេពពុះទឹកវាប៉ោងហើយគាត់នៅវាព្រួយមកហើយវានៅវានៅឬក៏វាបែកប៉ោងបែកប៉ោងបែករូបយើងហ្នឹងតើកើតមកមករូបរាងកាយហ្នឹងបែកខ្យល់ម៉ាត់គេមិនដុតហើយដុតអាណារឹងរឹងទៅដីអាណាប៉ោងប៉ោងហាហាទៅខ្យល់អាណាក្តៅក្តៅភ្លើងមកអាហ្នឹងវាអញ្ចឹងណាញាតិញោមគឺវាបែកធ្លាយអញ្ចឹងយើងកើតឡើងបានអាស្រ័យមហាពុទ្ធរូបទាំង4បតវ័យធាតដីអបោធាតទឹកតេជោធាតភ្លើងវយោធាតខ្យល់អាស្រ័យធាតទាំង4ហ្នឹងបើធាតទាំង4នឹងវាបែកលាគ្នាហើយមនុស្សយើងសន្មតតែស្លាប់ឃើញទេអញ្ចឹងដោយពពុះទឹកប៉ោងហើយបែកប៉ោងហើយបែកនិយាយសង្ខេបសង្ខារទាំងឡាយលោកប្រៀបធៀបទៅនឹងដើមចេកញាតិញោមស្គាល់ដើមចេកទេញាតិញោមដើមចេកបើគេកាត់ផ្លែមកស្ទូងនឹងហើយតើដើមគេຕົកទេដើមគេຕົកអាម៉េចបានគេមិនຕົកអត់មានប្រយោជន៍ឥឡូវយើងនិយាយឲ្យវាចំនៃរឿងហ្នឹងយើងនិយាយចុះយើងរូបកាយយើងគ្រប់គ្នាកាលដែលនៅមានវិញ្ញាណប្តីខ្ញុំម៉ែខ្ញុំ
ឪពុកខ្ញុំកូនខ្ញុំមែនទេចុះបើវិញ្ញាណនឹងវាទៅបាត់ហើយតើរូបនឹងដោកដីអោបទៀតទេដោយដើមចេកដែលគេកាត់ទៅយងកាប់ស្ទងហើយដើមនឹងវាអត់មានអត់មានន័យអីទៀតទេរូបយើងបើវិញ្ញាណទៅបាត់ហើយមិនមែនប្តីមិនមែនដេកអោបខ្មោចប្តីទៀតទេឃើញទេគឺវាបែកគ្នាហើយពេលនឹងបែកគ្នាហើយណាញាតិញោមជាពុទ្ធបរិស័ទឃើញទេមួយទៀតដើមចេកខ្លះដល់ឲ្យគេកាត់មកស្ទងហ្នឹងកាត់ទៅយងចោលបានគេកាត់ដើមតាមក្រោយតែចេកខ្លះទៀតมันតាន់ទាំងមានផ្លែมันតាន់ទាំងមានទៅយងมันតាន់តែមានផ្លែផងគេកាត់ដែរញាតិញោមស្កត់ឆ្ងល់ហ៎ញាតិញោមដឹងចេកហ្នឹងគេយកធ្វើអីទេគេយកធ្វើអីនេះដល់ក្រោយឃើញទេយើងថាដើមចេកតលចាស់បានគេកាត់មែនទេចាឥឡូវខ្ញុំឯងមើលដើមចេកនៅក្រោយនេះមើលឃើញទេអាម៉េចខ្ចីគេកាត់ដែរនេះពិចារណារូបកាយយើងគ្រប់គ្នាក្មេងហ្នឹងក៏មិនទេដែរប្រហែសមិនបាត់ប្រយ័ត្នមិនគង់ញាតិខ្ញុំធ្លាប់លឺតែប្រហែសបាត់ប្រយ័ត្នគង់មែនទេឥឡូវអាត្មានិយាយថាប្រហែសមិនបាត់ប្រយ័ត្នមិនគង់អាប្រហែសមិនបាត់ស្អីគេបុណ្យបាបយើងធ្វើហើយប្រហែសអីមិនក៏អត់បាត់ដែរឃើញទេបុណ្យហើយបាបយើងធ្វើហើយប្រហែសអីមិនក៏អត់បាត់ដែរអាប្រយ័ត្នមិនគង់ស្អីគេប្រយ័ត្នអីមិនក៏មិនគង់ដែរគឺងាប់ប្រយ័ត្នអត់គង់ទេតែដើរលើផ្លូវមិនស្រួលទេវាឡាមតូចច្រើនណាកុំដេកលើផ្ទះដេកលើផ្ទះកុំចុះដឹងអីមិនធ្លាក់ពីលើខ្នើយងាប់ឃើញទេអើកុំដើរកំដៅញញាស្រួលទៅបាយហើយគួយចាក់ថ្មិញចាក់ចំអាតសាយងប់ងប់ញាតិញោមជឿចាក់ចំតសាយងប់ងប់ហើយជឿអូយាយនេះជឿដែរម៉ែណាចាក់ថ្មិញងប់នោះចេះតែនិយាយចាក់វាមិនស្លាប់ទេតលយោអាដងអាញួមកបុកមកងប់ដល់គាត់ចាក់ថ្មិញចាក់ប្រហោងអូមិនស្លាប់ដែរញោមហើយចេះនិយាយលេងអើអញ្ចឹងបែរមកវិញណាញាតិញោមហ្នឹងឃើញទេដើមចេកចាស់ក៏គេកាត់នៅខ្ចីគេត្រូវការធ្វើសាធរសោតមុនក៏គេកាត់ដែរយ៉ាងណាមិញជីវិតយើងទាំងក្មេងក៏ស្លាប់ទាំងចាស់ក៏ស្លាប់ទាំងអស់គ្នាគ្រាន់តែថាបើដឹងតែយើងនៅក្មេងមានកម្លាំងពលាំងល្អច្រើនយើងប្រឹងប្រែងធ្វើល្អឲ្យបានច្រើនទៅធ្វើល្អធ្វើពីណាមុនយើងគួរធ្វើពីណាមុនបច្ចៈកន្លែងហ្នឹងមួយទៀតយើងគួរធ្វើសេចក្តីល្អពីណាមុនមុនដំបូងធ្វើខ្លួនឯងឲ្យល្អសិនខ្លួនឯងឲ្យល្អហើយជាមួយក្រុមគ្រួសារយើងឲ្យល្អសិនឪពុកម្ដាយបងប្អូនឲ្យល្អសិនហើយចាំល្អជាមួយអ្នកដតីឯងមិនអញ្ចឹងទេមួយអ្នកដតីល្អមួយម៉ែឲ្យខ្លួនឯងនិយាយសែអើអញអើអញ្ចឹងហ្នឹងឃើញទេមួយបងប្អូនខ្លួនឯងនិយាយមិនល្អមិនព្រោះបើមួយអ្នកដតីបាបចាស់ឲ្យសំអាហ្នឹងវាមានអញ្ចឹងមែនណាបើមួយអោម៉ែខ្លួនឯងដើរសែនត្រមជើងបើដើរផ្ទះម៉ែអោក្មេងដើរឯសែចុងជើងដើរទីខ្លាចជាផ្ដាច់កូនទៅវាខុសគ្នាអញ្ចឹងប្របាក់ណាស់មនុស្សយើងអញ្ចឹងបានថានេះគ្រាន់តែផ្ដែផ្ដាំញាតញោមពុទ្ធបរិស័ទស្រីប្រុសមានប្រមាណទៅឲ្យតែមានសេចក្តីទុកព្រោះស្លាប់នេះហើយអ្នកដែលប្របាក់ចិត្តជាងគេគឺកូនចៅបើកូនចៅនឹងប្របាក់ល្មមវាគឺប្រពន្ធនឹងហ្មងប្របាក់ចិត្តខ្លាំងណាស់ប៉ុន្តែញោមពិចារណាឡើងវិញថាទាំងប្តីយើងក្តីទាំងប្តីគេក្តីតែគ្មានពីណារស់ទេស្លាប់តែទាំងអស់ហ្នឹង
ពិបាកចិត្តក៏មិនដឹងបានអីមកវិញដែរចឹងយល់ល្អអាណិតប្តីអាណិតឪពុកមានតែធ្វើបុណ្យឲ្យគាត់ទេព្រះសង្ឃបិណ្ឌបាតអីដាក់បាយក្នុងបាតអីតាំងចិត្តថាប្រគេនដល់ព្រះសង្ឃសូមបន្ទឹះទៀននេះបុណ្យនេះជូនចំពោះប្តីជូនចំពោះឪចឹងទៅអ្វីដែលអាចសម្រេចដល់អ្នកស្លាប់បានសង្ឃមហិសុបតតិតាទានដែលបានតម្កល់ល្អហើយចំពោះសង្ឃអារឿងយំសោកសឹកសួលអួលអាក់ហ្នឹងវាគ្មានបានប្រយោជន៍អីទាំងអស់ទាំងយើងនឹងសោកក៏ត្រូវតែស្លាប់ដែរនេះអញ្ចឹងបានថាស្លាប់មាន2យ៉ាងមានកាលមរណៈ1អកាលមរណៈ1កាលមរណៈហ្នឹងស្លាប់ទៅតាមកាលតាមពិតទៅលោកតានេះមិនតាន់ដល់ពេលទេគាត់ឲ្យដល់មិនតាន់ទេព្រោះអាយុកំណត់ដែលត្រូវស្លាប់75 74កន្លះ75បានត្រូវទៅឲ្យគាត់ទៅ62នឹងចឹងឯងញោម62ចឹងញោមណា61អីសូត្រមន្តទៅហើយទៅតា62ទៅអ្ហ៎ចឹងប្រយ័ត្នប្រយែងទៀតដល់ថ្ងៃនេះញោមអាត្មាមកដែរញោមអាត្មា68តំណាល់គ្នាញោមអាត្មាទាំងញោមស្រីក៏68ញោមប្រុសក៏68បានគាត់នៅកម្លាំងពលាំងអាត្មាយកយកអោតាមអញ្ចឹងទៅដើម្បីឲ្យគាត់បានហូបឆ្អែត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 មានកម្លាំងអញ្ចឹងទៅព្រោះតទុកដៅផ្ទះហ្នឹងចោតតែកូនខ្ចីហ្នឹងវេទនាបបាអាណិតម៉ែអាណិតអោអញ្ចឹងបានថាអ្នកដែលមានម៉ែអោប្រឹងប្រែងចាំគាត់ទៅហើយចង់ហូបអីដាក់ហ្នឹងឲ្យហើយតែស្លាប់ទៅធ្វើឯងជ្រួយជ្រួយជ្រែកជ្រែកហ្នឹងអស់ធូបមិនតាន់ស៊ីគ្នាឯងអាហ្នឹងមិនស្រួលទេអាត្មាដល់ឃើញអញ្ចឹងអញ្ចឹងស្អប់ហ្មងមែនទេសោះបាក់ខ្លះនឹងកាលអូវនៅរស់នឹងផឹកបន្តិចបន្តួចនឹងជេរបចោលថាចាំចំចាស់គិតរោធរអាថងវាផឹកដល់លេខថ្លើមអាលេខថ្លើមសោះប៉ុមែនហើយតាំងអឺហើយដល់ពេលដាច់ខ្យល់ម៉ាត់ទៅតាំងអើយសាបសោយអើយសាបសោយអាកាលនៅរស់ដាក់តា A B C មកកំប៉ុងអូវឯងមិនចំចាស់មើលអូវគេគ្រប់គ្នាគេដាល់ដូចអូវឯងហើយថងវាដាក់លឹកដីក្អួតពេលចែកដីលោកកើញឹកលោកដើរចិត្តហ្នឹងវាមិនអោយមកកំប៉ុងមិនមែននេះទេមកនិយាយណាណៃងបបាត់ហើយពូនឹងអឺហ្នឹងវាពិបាកអញ្ចឹងយើងពិចារណាមើលអាត្មានិយាយនិយាយដូចលេងប៉ុន្តែវាប្រកបន័យដែរពួកម្ដាយនៅរស់ហ្នឹងយើងប្រឹងប្រែងគាត់ចង់ពិសាអីចង់ហូបអីមន់ស្ងោអីទៅកំងគេមកខ្លះស្អីកន្លែងគេលក់ចាំបាច់សម្លាប់ខ្លួនឯងស្អីសារ៉េវ៉ាប់មកបងនាងមានទៅអូសរេ2វិញចេះមក2ម៉ាន1 40,000ចឹងដាក់2មកម៉ែ1អ៊ំ1មកហែកប៉ណាំងគ្នាមកណាឈ្នះណាចាញ់អត់តែចឹងឯណាដល់ដាច់ខ្យល់ប៉ាត់ដាក់មុខចែកដីឲ្យធូកអេចអូចអេចអូចទៅអាអាមកកៅដាក់4កំប៉ុងមកនោះដាក់ ABC បន្តិចទៅអានឈើបន្តិចហានីក្រែនបន្តិចទៅអអាសាសអន្តិចទៅសារថ្នាំទៅមកកៅកឡុកគ្នាមករៀអាចខ្មោចហើមពោះងាប់អស់ហ៎ស្គួតស្គួតវានឹងស្អីហើយហើយនិយាយថាឯងនឹងវាមាត់អាយ៉ាស់បើមិននិយាយវាមិនដឹងគេនិយាយប្រាប់យកប៉ុននោះបាច់កើតទុកឲ្យទៅប៉ះឡុងចន្ទថាអ្នកយំចិត្តងប់ក៏ត្រូវអស់ហើយទៅមានតែខ្លះគេខមមិនថាតែឡូវលេងសៅហៀណាតែអាកម្មមុនគេខមមិនថាលោកនេះអត់ណោយទៀនណាបំសពសោះទេគេសោចតែអញ្ចឹងបាទអាត្មាដាក់ទៅវិញថាអាគ្នាបាត់បងប្តីបាត់បងអូនគ្នាកំពុងប្របាក់កើតចិត្តកើតទុក្ខមួយជាន់ណាហើយដល់ឯងទេកំសត់កំសត់ឲ្យគេងាប់តាមខ្មោចទៀតអញ្ចឹង
អ្នកថានោះគូតលប់មានអីស្អីទេខ្ញុំយើងនៅរស់នេះយើងនៅរស់ដើម្បីអីដើម្បីចាំកូនដើម្បីមើលទ្រព្យសម្បត្តិដើម្បីធ្វើបុណ្យដើម្បីសុំសិលដើម្បីឲ្យទានយើងធ្វើបន្តទៀតតែចាំបើយើងឆាប់ស្លាប់ទៅតាមគ្នាអញ្ចឹងបានអាណាមើលដីមើលផ្ទះគេមិនរស់ទៅនៅវត្តអស់ហើយទាំងអ្នកស្លាប់ស្លាប់ទៅហើយប៉ុន្តែអ្នកនៅរស់នេះយើងត្រូវសប្បាយចិត្តដែរចេះកុំបបាក់ចិត្តពេកកុំកើតទុកពេកតែគ្មានពីណាថាមិនស្លាប់ទេស្លាប់ទៅទាំងអស់ហ្នឹងប៉ុន្តែបើគាត់ផ្ដាំថាបើមានឪពុកម្ដាយនៅរស់ហ្នឹងមុននឹងគាត់ស្លាប់ហ្នឹងគួរជប់លៀងគាត់ឲ្យវាល្អប្រសើរផងខ្សែដៃខ្សែកត្រង់ឲ្យពាក់អីដាក់ផ្កាប់មុខមើលពាក់បានប្រមាណឲ្យគាត់អួតគេបន្តិចទៅកាលនឹងចាស់ចង់ដុតស្អែកស្អែករហូតដល់ជាន5ហ៊ុនគ្មានហ្នឹងដល់ឲ្យពាក់អាផ្លាទីន30000វិញមើលមិនឃើញហ្នឹងឲ្យគាត់ពាក់ទៅហើយយើងតាមគាត់ទៅក្រោយគាត់យករបស់យើងលក់យើងតាមមកអឺឲ្យគាត់អួតមើលថាសบายផ្ដាំផ្ដាំផ្លាក់ផ្ដាំចាស់ណាផ្ដាំស្លាប់នោះចិត្តស្លាប់នោះដាក់ឲ្យណាណៃមើលដាច់ខ្យល់ផឹងយើងបលេះយកមកវិញមកអាណាដាក់តាមខ្មោចហ្មងឲ្យគាត់ស្អាតបន្តិចទៅគាត់ល្អបន្តិចទៅព្រោះចាស់ហើយអញ្ចឹងហើយហូបអីហូបឲ្យឆ្អែតបន្តិចទៅអាហ្នឹងស្លាប់ក៏មានឈ្មោះរស់ក៏មានន័យដែរណាអ្នកខ្លះស្លាប់អត់មានឈ្មោះហើយរស់គ្មានន័យទៀតអ្នកណាគេញាតិញោមអ្នកកំរិះអាអ្នកស្លោព្រឹកស៊ីងាចកំរិះអ៊ំម៉ែកំរិះនៅរស់គេនិយាយដើមគេនិយាយម៉េចនិយាយហ្នឹងសមមកងាប់អញ្ចឹងមែនការនៅរស់គ្មានដែលស៊ីឆ្ងាញ់អីទេកូនគាត់ណៃណាក៏តួងលពៅមួយកពឹសកភ្លងកភ្លងកពឹសកពឹសកភ្លងតួងលពៅតឡាចខ្លោកម្រះដល់យាយនឹងស្លាប់ទៅម្រះអាម្រះហ្នឹងមិនមានឆ្ងាញ់ណាម៉ែអាវិញដូចផ្ទះបាញ់ក៏ស្អាខ្លាញ់គ្មានជាតិគ្មានជួយទេដែលលោកមិនឆាន់គេរិះគន់លោកនេះខ្ពើមខ្មោចបានមិនឆាន់ស្អាថាអញ្ចឹងទៀតមិននិយាយលេងទេស្អាថាអញ្ចឹងទៀតចុះលោកទៅឆានណាបានមកវាវិញពេកហើយវាសាច់ហ្នឹងអាម្ចាស់ផ្ទះហ្នឹងគេឲ្យកូនគេផ្លែហើយយកទៅបយួរលើមេដបូលនោះគេទុកហើយបនឆាស៊ីគ្នាគេដាក់ខ្លាញ់ឲ្យលោកហើយតាមដានដឹងអស់ហ្នឹងអូនបើចង់នេះបើចង់ខ្លាំងវាឡងយន្តានេះតាមដានដឹងអស់ហ្នឹងអញ្ចឹងបានបនខ្លះកាប់ជ្រូកបាត់ថ្លើមបាត់សួតអស់លីដល់ឯងទៅឈឺនោមក្រោយយ៉ាបាចង់នៅអាស្អីគេអាក្បែរផ្ទះបាយក្រោយអានេះណោងអានេះណោងអាថាជួយស្អីគេខ្មៅខ្មៅបោះចុចពើលមើលម៉ែថ្លើមជ្រូកគេកំណត់អាក្រក់ក្បត់តាំងពីលោកឡើងទៅតើមានប្រមាណប៉ុណ្ណឹងចាស់ញោមបំកសលជូនដល់យាយតាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្រប់គ្នាប៉ុណ្ណោះឲ្យជួបផ្ទះពរព្រះ4សម្បត្តិ3ជាទីបំផុតនៃជាតិញាតិញោមយាយតាប្រាថ្នាពរណាសម្បត្តិណាសូមឲ្យបានសម្រេចដូចបំណងប្រាថ្នាគ្រប់គ្នាកុំបីអខានឡើយអយ៉ាងធម្មទេសនារីពធទេសនានេះនិតិតាសន្មតចប់តែប៉ុណ្ណេះឯង